ហើយនឹងគឺជាកន្លែងcomplete task ដើម្បីយកជាមួយនឹងរូបកដោនឹងដើម្បីយកទៅដោយកដោនឹងច្រើនគឺយើងនឹងមានឱកាសទទួលបានជាមួយនឹងtech kit elite skin និងtech kit epic skin អញ្ចឹងគឺនៅពេលដែលយើងមានជាមួយនឹងរូបកដោនឹងច្រើនគឺយើងនឹងមានឱកាសទទួលបានជាមួយនឹងtech kit នឹងច្រើនដូចគ្នាអ្នកទាំងអស់គ្នាអូខេអញ្ចឹងយើងមកហើយសម្រាប់អ្នកមកថ្មីកុំភ្លេចជួយចុច Okay, so today net tang khnia chu chmuoy nei nyom bat mnaong ti dai pro elite gaming swa kum mo kan video thmey. Okay, nei khnong ngai nang dai keu nyom mo prab net tang khnia tiet tong chmuoy nang ka free ticket nei khnong event anniversary box win limit skin. Dai nyom ban ba han yo net tang khnia pi msom mai nang dai nyom chap ban chmuoy nang skin time limit bo luno chang net tang khnia. Hai ko men khnia jeung chi chran dai ko su nyom tha bong kalai meu top hero nei kalai na. Okay, anchang nei khnong ngai nang keu nyom nang prab oi net tang khnia ban khoeng tang os tiet ហើយនៅពេលដែលអ្នកទាំងអស់គ្នាជាជាមួយនឹងអីវ៉ាន់ហ្នឹងគឺអ្នកទាំងអស់គ្នានឹងបានជាមួយនឹងរូបកដោនឹងបន្ថែមទៀតអញ្ចឹងកន្លែងហ្នឹងគឺជាកន្លែងcomplete task ដើម្បីយកជាមួយនឹងរូបកដោនឹងដើម្បីយកទៅដោយយកជាមួយនឹងtech kit elite skin និងtech kit epic skin អញ្ចឹងគឺនៅពេលដែលយើងមានជាមួយនឹងរូបកដោនឹងច្រើនគឺយើងនឹងមានឱកាសទទួលបានជាមួយនឹងtech kit នឹងច្រើនដូចគ្នាអ្នកទាំងអស់គ្នាអូខេអញ្ចឹងយើងមកមើលជាមួយនឹងរូបភា
្នាយើងគឺត្រៀមចាំយកជាមួយនឹង ticket នឹងទៅហើយសម្រាប់ថ្ងៃដែលគេឲ្យយើងធ្វើការលេងបំពេញថែដើម្បីយកជាមួយនឹងរូកាដូហ្នឹងដើម្បីដូរយកជាមួយនឹង ticket គឺនៅថ្ងៃទី25អ្នកទាំងអស់គ្នាអញ្ចឹងគឺយើងរង់ចាំទាំងអស់គ្នាទៅអញ្ចឹងថ្ងៃហ្នឹងថ្ងៃទី22ហើយអ្នកទាំងអស់គ្នាអញ្ចឹងយើងនឹងខ្សោល3ថ្ងៃទៀតជាមួយនឹងការ free ticket ហ្នឹងគឺវានឹងមកដល់ឆាប់ៗហ្នឹងហើយអូខេអញ្ចឹងយើងមកដឹងពីកន្លែងមើល top hero វិញព្រោះដោយសារតែមានគ្នាយើងគាត់សួរខ្ញុំច្រើនមែនតើតើជាមួយនឹងកន្លែងមើល top hero ហ្នឹងគាត់សួរថានៅកន្លែងណាអូខេអញ្ចឹងសម្រាប់កន្លែងមើលជាមួយនឹង top hero ហ្នឹងគឺគ្រាន់តែអ្នកទាំងអស់គ្នាចុចមកកន្លែងរូបយ៉ាងក្រាបដែលនៅចិត្តដៃមុនរបស់យើងហ្នឹងមាន3ហ្នឹងមានវែងមានខ្លីហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាចុចចូលមកដល់កន្លែងហ្នឹងមកគឺនឹងចូលមកដល់កន្លែងមើល top តែម្ដងអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាចូលមកដល់កន្លែងហ្នឹងអ្នកទាំងអស់គ្នាគ្រាន់តែចុចមកកន្លែងពាក្យថា strip នេះមកគឺអ្នកទាំងអស់គ្នានឹងបានឃើញជាមួយនឹង top hero របស់អ្នកទាំងអស់គ្នាហើយអញ្ចឹងដោយសារតែ account ទូចរបស់ខ្ញុំគឺអត់មាន top ទេដល់ពេលអញ្ចឹងគឺអត់មាន top hero ណានៅកន្លែងហ្នឹងដែលគេ show ឲ្យយើងឃើញទេតែសម្រាប់គ្នាយើងអ្នកដែលគាត់ដាក់ top រួចហើយអ្នកទាំងអស់គ្នាចូលមកកន្លែងដែលខ្ញុំប្រាប់ហ្នឹងមកហើយចុចលើពាក្យថា strip ហ្នឹងមកគឺអ្នកទាំងអស់គ្នានឹងបានឃើញជាមួយនឹង top hero របស់អ្នកទាំងអស់គ្នាហើយអញ្ចឹងអ្នកទាំងអស់គ្នាអាចមើលជាមួយនឹង top hero ជាច្រើនទៀតដែលអ្នកទាំងអស់គ្នាបានដាក់អញ្ចឹងណាអញ្ចឹងអ្នកទាំងអស់គ្នាចូលមកដល់កន្លែងហ្នឹងមកគឺអ្នកទាំងអស់គ្នាអាចមើលជាមួយនឹង top hero របស់អ្នកទាំងអស់គ្នាបានហើយអូខេអញ្ចឹងតើតើជាមួយនឹងវីដេអូរបស់ខ្ញុំគឺខ្ញុំមានតែប៉ុណ្្នឹងទេដែលខ្ញុំមកចង់បង្ហាញដល់អ្នកទាំងអស់គ្នាហើយដែលគ្នាយើងក៏សួរខ្ញុំជាច្រើនអញ្ចឹងណាហើយខ្ញុំក៏អរគុណដល់អ្នកទាំងអស់គ្នាច្រើនមែនទែនដែលបានទស្សនាវីដេអូខ្ញុំតាំងពីដើមរហូតមកដល់ចប់ហើយបើសិនជាគ្នាយើងពេញចិត្តនៅវីដេអូហ្នឹងកុំភ្លេចជួយចុច like នឹងវីដេអូហ្នឹងម្នាក់មួយជួយចុច subscribe បាំងសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីមុនគេនៅពេលដែលខ្ញុំ upload វីដេអូក្រោយៗទៀតអញ្ចឹងអ្នកទាំងអស់គ្នាអូខេអញ្ចឹងវីដេអូរបស់ខ្ញុំខ្ញុំមានតែប៉ុណ្ណឹងទេហើយយើងចាំជួបគ្នានៅវីដេអូក្រោយ bye bye We'll be right back.